រោងចក្ររាប់រយនាក់ផ្ទុះការតវ៉ានៅតំបន់ឧស្សាហកម្មអូនៀងក្រុងប៉ៃប៉ែតកម្មករកម្មការិនីរោងចក្រកាត់ដេរប្រមាណ7200នាក់មិនព្រមធ្វើការនាំគ្នាតវ៉ាសម្បើកប្រាក់ខែដោយសារតែក្រុមហ៊ុន ML មិនព្រមបើកប្រាក់ខែឲ្យការតវ៉ាកាត់ឡើងនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2024នៅភូមិអូនៀងសង្កាត់អូរស័យក្រុងប៉ៃប៉ែតដំណាងកម្មករកម្មការិនីបានប្រាប់ថាមូលហេតុដែលពួកគាត់សម្រេចចិត្តមិនធ្វើការនាំគ្នាមកតវ៉ានៅមុខរោងចក្រនេះគឺសូមឲ្យក្រុមហ៊ុន ML បើកប្រាក់ខែឲ្យពួកគាត់តាមថ្ងៃកំណត់ដែលត្រូវបើកនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះបន្ទាប់ពីមានបញ្ហាបើកប្រាក់ខែយឺតយ៉ាវយ៉ាងច្រើនដងមកតាមលោកញឹកភឿងអភិបាលរងក្រុងប៉ៃប៉ែតបានប្រាប់ថាកម្មករកម្មការិនីធ្វើការនៅក្រុមហ៊ុន ML ដែលជាក្រុមហ៊ុនកាត់ដេរនៅតំបន់ឧស្សាហកម្មអូនៀងក្រុងប៉ៃប៉ែតបានតវ៉ាក្នុងបរិវេណក្រុមហ៊ុន ML នៅម៉ោង7ព្រឹករហូតដល់ម៉ោង12ទៅព្រំសាយក្រោយពីមានការសម្របសម្រួលពីលោកញឹមសំណាងអភិបាលរងខេត្តបន្ទាយមានជ័យនិងមន្ត្រីជំនាញអភិបាលក្រុងប៉ៃប៉ែតលោកបានបញ្ជាក់ថាការសម្របសម្រួលរវាងកម្មករកម្មការិនីនិងក្រុមហ៊ុន ML នេះគឺសម្រាប់បើកប្រាក់ខែជូនពួកគាត់នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024ខាងមុខនេះ